ជួបគ្នាទៀតហើយអឺហូនយើងមកញ៉ាំអស់នេះបានម្ហូបពិសេសនេះបងប្អូននេះយ៉ាអាយដលមកទៀតអ៊ុំដឹងខ្លងមកមកខ្លាំងឯណោចូលអូអើយមកបុកទៅហូបបាទអាមកតែហូនបន្លែមានស្ទក់មិនអីណាអូយហូនណាគេក្លៀងទៀតហើយមេអានេះទឹកត្រីកោះកុងយើងហូនអូអេមតោះឯងមកហើយហូនណាអានេះដឹងខ្លឹមណាទៅចោលហូននេះអត់ទេមិនទុកไม่เปลี่ยนหรอพ่อไม่เปลี่ยนThank you.
mày hùng ơi. Thank you.
Nhưng chưa không? Đúng không? Hay đấy. Là ngon. Bỏ ngon. Bỏ ngon. Vâng. Tụi mình đâu cao ấy, bỏ ngon chứ. Sọ con lắng ai.